ឯពងមិនអាចទ្រាំទ្រនឹងពីម្ដាយស្រីគាត់ស្រឡាញ់ប្រាក់ស្អប់អ្នកក្រក្រៃមាត់ណាកូលុយដឹងតែជួលមិនព្រមអោយចេញប្រាក់គាត់មិនអើយចូលផ្ទះឡើយម្ដាយក្មេកមកលុយកូនសុំខ្លាឆើយប្រពន្ធកូនណាយពេលមានលុយចាំយើងជួបគ្នាបងកើតអាយមខាងទៀតក៏ជាប្តី